ពិតជាខុសគ្នាខ្លាំងណាស់របៀងពលរដ្ឋ6នាក់ជាមួយនឹងលោកយុនសារ៉ោមដែលជាប្រធានមតិអភិវឌ្ឍជនបទលោកស្រីចាំបានលោកយុនសារ៉ោមនេះបាទចាំតែលោកយុនសារ៉ោមល្បីតាខាងខាត់ដូរីចាបាទសម្រាប់លោកយុនមេស្រន់តាមិនខ្ញុំខំភ័យដែរចាតើតើមាននេះខ្ញុំក៏ធ្លាប់អានព័ត៌មានផ្ទាល់ដែរតើតើលោកយុនសារ៉ោមទៅឈូសឆាយដីបាទដីរត់ទៅណាប្រមាណហិកតាណោះហើយត្រូវបរិស្ថានគេចុះមកខាត់ធ្វើខាត់រោងចក្រខាត់គ្រឿងចាក់ភាសាទឹកតែបានតែពេលខាត់ហ្នឹងផុតពីហ្នឹងគាត់ដល់ទៅដែរហើយឥឡូវហ្នឹងរឿងបន្តទៀតគឺបន្តហ្នឹងគឺពលរដ្ឋដែលគាត់បានទៅកាប់អញ្ចឹងដែរតែត្រូវគេចាប់ដាក់ទៅរោងរៀនព្រៃអញ្ចឹងទៅចាទៅរោងរៀនព្រៃបងលៀតព្រៃហ្នឹងបងយកដីដែរចាចាដល់គាត់ឃើញលោកយន្តច្រើនធ្វើអីហ្នឹងគាត់ទៅធ្វើដែរមានណាជាប់បណ្ដោចាអញ្ចឹងរឿងហ្នឹងលំអិតយ៉ាងម៉េចយាយណាបាទចាប្រជាពលរដ្ឋក្រីក្រចំណាក់ស្រុកមកពីខេត្តផ្សេងគ្នាចំនួន6នាក់ត្រូវបានកម្លាំងបរិថានដែលជំរុកសត្វព្រៃកែសមាចាប់ខ្វាត់ខ្លួនកាលពីថ្ងៃទី3មិនិនាមកកាន់ស្នាក់ការធំចានាំមកឃុំខ្លួនតែម្ដងនៅស្នាក់ការឃុំកៅសមាដើម្បីចោតនិងកសាងសំណុំរឿងបញ្ជូនខ្លួនទៅកាន់តុលាការខេត្តនៅព្រឹកថ្ងៃអង្គារ500ខែមករានៅឆ្នាំរកានៅប្រស័ក2000ពុទ្ធសករាជ2561ចាត្រូវនៅថ្ងៃទី6ខែមិនិនាគ្រិស្តសករាជ2018ដោយជាប់ទោសពីបទលួចចូលបំរុងកាប់ដីព្រៃធ្វើលំនៅឋានចំការលោកស្រីចាំឲ្យបានណាលួចចូលបំរុងបានន័យថាមិនទាន់បានកាប់ទេគ្រាន់តែបំរុងនឹងកាប់តែឥឡូវនឹងត្រូវបានគេចាប់បញ្ជូនខ្លួនឃុំខ្លួនជាបណ្ដោះអាសន្នដើម្បីបញ្ជូនទៅកាន់តុលាការគ្រាន់តែបំរុងទេណាចាស្ថិតនៅចំណុចខ្មុំក្នុងឃុំស្រែឈូកស្រុកកែសមា The Light សូមបង្វែរការចាប់អារម្មណ៍របស់បងប្អូនមករំលឹកពីរឿងដែលគួរឲ្យកោតសរសើរទៅលើប្រព័ន្ធច្បាប់របស់អាជ្ញាធរមណ្ឌលគិរីក៏ដូចជាតុលាការខេត្តមណ្ឌលគិរីម្ដងវិញទៅមើលថាចំពោះពាក្យបណ្ដឹងរបស់មន្ត្រីបរិស្ថានប្តឹងលោកយុនសារ៉ោមដែលឈូសឆាយយកដីមានទំហំដល់23ហិកតាកាលពី73ឆ្នាំកន្លងទៅមិនក៏បានជាស្ងាត់ឈឹងទៅហើយចាលោកយុនសារ៉ោមមិនត្រឹមតែលួចចូលកាប់ដីព្រៃរបស់រដ្ឋសហគមន៍ទេថែមទាំងយកគ្រឿងចាក់ទៅឈូសឆាយយកដីព្រៃមានទំហំដល់ទៅ23ហិកតាធ្វើជាកម្មសិទ្ធិថែមទៀតដូចជាមិនដែលឃើញសមត្ថកិច្ចចាប់គាត់ខ្លួនម្ដងណាឡើយនេះបើយោងតាមរបាយការណ៍របស់ក្រុមជំរុះថ្នាក់ខេត្តនិងពាក្យបណ្ដឹងរបស់ប្រធានមន្ត្រីបរិស្ថានខេត្តមណ្ឌលគិរីកាលពី73ឆ្នាំកន្លងទៅតាមមកទល់នឹងពេលនេះគឺឆ្នាំ2018ហើយមិនមានចំណាត់ការណាមួយឃើញសោះសរបញ្ជាក់ឲ្យឃើញថាវិហាក់ដូចជាមិនមានភាពយុត្តិធម៌ចំពោះមនុស្សទាំង6នាក់នៅដំណឹងពីលោកយុនសារ៉ោមដែលត្រូវមានទោសឬយ៉ាងណាកម្រិតណានោះទេដល់គណៈដែលបងប្អូនជាប្រវត្តិហ្នឹងមិនតាមបានកាប់ទេគាត់នឹងចូលបំរុងនឹងកាប់ធ្វើលំនៅឋានក្នុងកាយហ្នឹងត្រូវបានពីឃុំខ្លួនហើយចាហើយមិនគិតជាហិតតាដូចលោកយុនសារ៉ោមផងបាទបើយកតាមការបកស្រាយត្រង់មកកាន់ភ្នាក់ងារធានអង្គយើងតាមរយៈលោកសានសុភ័ក្រារិទ្ធអញ្ញារងខេត្តមណ្ឌលគិរីថាគឺរឿងនឹងផុតដៃលោកហើយរឿងលោកយុនសារ៉ោមបានបញ្ជូនទៅដល់ដៃចៅក្រមស៊ើបសួរចំណែកចៅក្រមស៊ើបសួរភ្នាក់ងារយើងរកឈ្មោះនិងលេខតាក់ទងមិនបានដល់លោកសានសួរលោកសានសុភ័ក្រលោកថាមិនដឹងទេរឿងនេះផុតដៃខ្ញុំចម្លើយមានតែពីរទេគឺផុតដៃខ្ញុំហើយចាទៅដល់ដៃចៅក្រមនិងផុតដៃខ្ញុំហើយចាសំបីតែលេខទូរស័ព្ទហ្នឹងក៏គាត់អត់ស្គាល់ដែរចាបងនិយាយផុតដៃខ្ញុំហើយនឹងបានន័យថាសំបីលេខទូរស័ព្ទសំបីតែឈ្មោះចៅក្រមមួយណាក៏មិនផាច់ជាមិនដឹងទេមិនដឹងបាទនេះតាក់ទងទៅនឹងខេត្តលោករីណាចាអញ្ចឹងបងប្អូនក៏ឆ្ងល់ថាម៉េចបាត់រឿងហ្នឹងតែមួយដូចគ្នាទេមួយមិនទាន់អានកាប់ផងមួយកាប់ដល់23ហិកតាបែរជាអត់កើតអីបាទអញ្ចឹងខាងខេត្តលោករីថាបាទគ្រប់នៅរឿងអស្ត្រូវញឹកញាប់កញ្ញាតាំងពីមុនមកដល់ឥឡូវដូចថាហាក់ដូចជាมันស្ងប់ស្ងាត់ដូចខែផ្សេងសោះមកខែផ្សេងថាពីមុនធ្លាប់មានរឿងមិនល្អអញ្ចឹងទៅឥឡូវកែតម្រូវប្រែប្រួលអស់ហើយបាទតែបើតាក់ទងខណ្ឌមូគីរីវិញបើនិយាយថាតាំងពីមុនតាំងពីរឿងតំណក់ដីធ្លីរឿងវិជាប្រវត្តិក្នុងមន្ត្រីមានអំណាចបាទរឿងការរំលោភបំពានដីរបស់រដ្ឋពីសំណាក់មន្ត្រីមួយចំនួនបាទរឿងករណីរូបរកវរាខុសច្បាប់នៅពីសំណាក់ជនបរទេសបាទជនបរទេសវាចឹងគឺចិននិងវៀតណាមបាទក៏លោះហើយគាត់ធ្លាប់មានរឿងជនបរទេសបាទបានឆ្លងដែនខុសច្បាប់មករុស្ស៊ីខុសច្បាប់ទៀតខ្លួននៅខុសច្បាប់ទៀតបាទតាមវងសិប្បកម្មនានានៅខាងខេត្តណូរីបាទគឺថាសិតតែរឿងបាទមិនល្អបាទអញ្ចឹងឥឡូវហ្នឹង
វ័យដែលជាប្រវត្តិគាត់កំពុងតែរីគុណទីហ្នឹងគេថាបាទបងប្អូនជាប្រវត្តិហ្នឹងគាត់ថាឥឡូវបើថាគិតតាមច្បាប់គាត់ខុសច្បាប់ចុះបាទថាតឡាការអាជ្ញាធរគាត់ចាត់បានហ្នឹងអញ្ចឹងចាត់ការគាត់តាមទេធីច្បាប់កម្រិតណាត្រឹមតែបំរុងកាត់ព្រៃហ្នឹងគឺអប់រំណាបាទកម្រិតណាអាចត្រឹមអប់រំបានឬក៏លើពីហ្នឹងផាកបណ្ដីប្រមាណឬក៏ជាប់ការឃុំឃាំងបន្តអសន្នប្រមាណថ្ងៃប្រមាណខែយ៉ាងចុះបាទប៉ុន្តែអ្វីដែលជារកគាត់ហួសចិត្តហ្នឹងត្រង់ថាបាទហេតុអ្វីគាត់ថាជាប្រវត្តិក្រីក្រដែលគាត់ត្រឹមបំរុងទៅបាទកាត់ព្រៃខុសច្បាប់ហ្នឹងត្រូវបានឃាត់ខ្លួននឹងបញ្ជូនសំណុំរឿងទៅកណ្ដាលការអញ្ចឹងទូនេះគឺកាន់តែធ្ងន់ធ្ងរតែយើងឆ្ងល់ចេះហេតុអ្វីសំណុំរឿងបងប្អូនមួយអ្នកអ្នកក្រហ្នឹងក៏តារាការជំនាញឯងដោះស្រាយបានលឿនហ្មងដល់លោកយន់ច្រោមដែលយូរដែលជាអ្នកមានអំណាចមួយដូច3ឆ្នាំមិនទាន់ឃើញដាក់សំណុំរឿងហ្នឹងដោះស្រាយចេញហ្នឹងມັນគាត់ឆ្ងល់ណាស់គេរាប់គាត់ឆ្ងល់ថាចុះមន្ត្រីខលខូចមួយចំនួនដាក់មានរឿងអាស្រូវនៅខាងខេត្តមណ្ឌលគិរីហ្នឹងហ៎ហើយវិញបានតឡាការដូចជាមេធាវីដូចជាស្ថាប័នពាក់ព័ន្ធហ្នឹងបាទមិនឃើញមានចំណាត់ការដោះស្រាយសោះស្ងាត់បាទគេថាសំណុំរឿងហ្នឹងទៅដល់ណាហើយបាទអញ្ចឹងដូចអមាញ់មិញហ្នឹងដូចកញ្ញាលើកឡើងថាក៏កន្លងមកតាក់ទោទៅនឹងលោកយឹមសារ៉ោមបាទថាគាត់ប្រាក់គ្រឿងចាក់ឈូឆាយដីសម្បត្តិរដ្ឋមកបាទអញ្ចឹងហើយដូចបានស្ងាត់ទៀតហើយបាទតាក់ទងឈូឆាយដីក៏ទ្រព្យសម្បត្តិដីព្រៃរបស់រដ្ឋហ្នឹងគេថាគ្រឿងចាក់រອບគ្រឿងចាដែលទៅជួបឆាយហ្នឹងគឺបន្ទាប់ពីមានការបដិងពីជាប្រវត្តបានត្រឹមស្ថាប័នពាក់ព័ន្ធដូចជាអាជ្ញាធរនៅសមាគមគាត់បានត្រឹមគាត់គ្រឿងចាក់មិនតែមិនហ៊ានចាក់ទេបើមានខាត់ឬក៏មិនហ៊ានដកហូតវត្ថុតាងបាត់ល្មើសហ្នឹងទាំងណាទេរហូតដល់បាទចុងក្រោយគឺថាសកម្មភាពជួបឆាយហ្នឹងនៅតែកើតមានដដែលរហូតដល់23ហិកតានោះបាទនៃរបស់រដ្ឋអញ្ចឹងរឿងសំណុំរឿងហ្នឹងយ៉ាងមិនទៅហើយអញ្ចឹងគាត់ក៏ឆ្ងល់ថាហើយនេះបានការកាត់ក្តីនឹងវាខុសគ្នាខ្លាំងម៉េះបាទអញ្ចឹងនេះថាធ្វើឲ្យចំណុចទាំងនេះហើយដល់ធ្វើឲ្យជាប្រវត្តិគាត់អស់ជំនឿទុកចិត្តទៅលើអាជ្ញាធរពាក់ព័ន្ធបាទនឹងមានការរីគុណបាទឲ្យចំណុចទាំងនេះហើយដល់កន្លងមកគឺថាគុំមានការពាក់ព័ន្ធនឹងការបាត់ត្រឹមឆ្នោតដែរបាទអញ្ចឹងបើសិនជាអាជ្ញាធរមិនបានងាយមិនបានកលែងមើលក្រៅមិនបានមើលគ្រប់ជ្រុងជ្រោយទីចំណុចទាំងនេះនិយាយថានៅតែមានការប៉ះពាល់មានការឆាក់ដកជាប្រវត្តិ